យើងក៏លេខទៅមើលសហរដ្ឋអាមេរិកនៅក្នុងការដំឡើងពន្ធមកលើទំនិញនាំចូលរបស់ប្រទេសនានាទៅកាន់សហរដ្ឋអាមេរិកជាពិសេសទំនិញរបស់កម្ពុជារហូតដល់ 49% តើករណីនេះលោកជំទាវអាចបកស្រាយយ៉ាងម៉េចដែរបាទ សូមអរគុណចំពោះសំណួរនេះនៅក្នុងនោះតួលេខដែលយើងទទួលបានគឺមានន័យថាខាងភាគីសហរដ្ឋអាមេរិកលោកបានយកនៅទំហំនៃពាណិជ្ជកម្មរួមរបស់យើងហើយដកទៅនឹងតួលេខនៃអនុភាពដែលលោកមានជាមួយយើងចាដូច្នេះហើយបានជាឃើញឲ្យបានអស់បញ្ចាំងឲ្យឃើញថាលេខនោះគឺមានន័យថា 97% នៃទំហំពាណិជ្ជកម្មរួមទ្វេភាគីរបស់យើងគឺជាផលិតផលនាំចេញរបស់កម្ពុជាទៅទីផ្សារអាមេរិកហើយចំពោះដែល 3% ទៀតនោះគឺជាទំហំនៃផលិតផលចារបស់អាមេរិកចូលមកទីផ្សារកម្ពុជាវិញចានេះជាមូលហេតុដែលឆ្លុះបញ្ចាំងឲ្យឃើញថាលេខ 97% នោះចាហើយលេខ 97% នេះដោយខាងដែលរដ្ឋបាលលោកប្រធានាធិបតី Trump លោកបានដាក់នៅ discount tariff rate ចានៃការបន្ថយពន្ធអញ្ចឹងហើយបានជាកាត់ពាក់កណ្ដាលហើយពាក់កណ្ដាលនេះគឺគ្រប់នៃបន្ទាត់ពន្ធទាំងអស់នៅក្នុងប្រទេសដែលផ្សេងទៀតដែលជាប់ក្នុងករណីផាកប្រហែលនៅកម្ពុជាអញ្ចឹងចានៅក្នុងនោះអញ្ចឹងហើយបានពី97មកនៅ49នេះឯងចាហើយយើងឃើញថានេះគឺវាផ្ស៊ីសងទៅនៅលើទំហំបើយើងប្រៀបធៀបថាស្ដាប់ទៅ 49% សម្រាប់កម្ពុជាខ្ពស់ណាស់ចាហេតុអ្វីកម្ពុជាខ្ពស់ជាងគេពីព្រោះអីមកពីទំហំដែលខ្ញុំបានជម្រាបជូនអញ្ចឹងអនុភាពដែលនៃជញ្ជីងពាណិជ្ជកម្មនេះវាមាន 97% និង 3% គឺវាច្បាស់ណាស់វាធំអញ្ចឹងហើយបើយើងគិតអំពីភាគរយវាឃើញខ្ពស់តែដល់បើយើងគិតអំពីតម្លៃជាទំហំនៃទឹកប្រាក់វិញគឺមិនខ្ពស់ទេគឺនៅក្នុងកម្រិតមួយទៀតបើប្រៀបធៀបជាមួយនឹងទាំងក្នុងតំបន់និងនៅក្នុងដៃគូផ្សេងទៀតរបស់អាមេរិកនៅក្នុងសកលលោកចា៎